តបរបស់អង់គ្លេស1500អ្នកចូលទៅដល់ទឹកដីអេស្តូនីហើយដើម្បីចូលរួមការធ្វើសន្ធិសញ្ញារបស់ក្រុម NATO 11ប្រទេសទីដែលកំពុងធ្វើសន្ធិសញ្ញានៅលើទឹកដីអេស្តូនីសេចក្តីរាយការណ៍មួយដែលច្រង់ចេញពីសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអង់គ្លេសនិងយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនៃប្រទេសមហាអំណាចនេះបាននឹងថាតបរបស់អង់គ្លេស ជាង1500នាក់ត្រូវបានបញ្ជូនទៅប្រទេស Estonia ដើម្បីចូលរួមធ្វើស ாம் យុទ្ធជាមួយនឹងទ័ពនៃសម្ព័ន្ធភាព NATO មកពីបណ្ដាប្រទេសយ៉ាងតិច11ប្រទេសដែលមានវត្តមាននៅលើទឹកដីនៃប្រទេស Estonia ស្រេចហើយនេះដែលគេហៅថាជាស ாம் យុទ្ធទ្រង់ទ្រាយធំដំណាក់កាលថ្មីទីយោងតាមក្របខ័ណ្ឌព័ត៌មានរបស់ក្រសួងការបរទេស ចក្រភពអូក្លីសបុគ្គលិកយោធាទាំងនោះមកពីស្ថាប័នចំនួន3នៃចក្រភពអូក្លីសដែលត្រូវដាក់ពង្រាយនៅលើទឹកដីណេីក្នុងប្រទេស Estonia ដោយពួកគេ ត្រូវចូលរួមការទួសមយុទ្ធក្នុងគោដៅដំបីការពីប្រទេសសមាជិករបស់ខ្លួនដែលជាសមាជិកនៃអង្គការ NATO នៅគោដៅដំបីបំពេញសេចក្តីត្រូវការរបស់ NATO ដែលថា NATO ជាកម្លាំងដ៏ធំមួយនៅអឺរ៉ុបត្រូវតែការពីផលប្រយោជន៍របស់សមាជិករបស់ខ្លួនទោះជាសមាជិកនោះជាប្រទេសតូចមួយក៏ដោយនោះតបរបស់អង់គ្លេសជា1500ឆ្នាំនោះត្រូវបានដាក់ពង្រាយនៅពេលនេះគឺចាំបេះដែរ NATO ពង្រឹង កាន់តែខ្លាំងនៅសមត្តិភាពកងទ័ពរបស់ខ្លួនទាំងទ័ពជើងគោកទ័ពជើងអាកាសព្រោះថា NATO កំពុងតែសម្លឹងទៅមើលប្រតិអ៊ុយក្រែនដែលរដ្ឋាភិបាលរបស់លោក Zelensky ចាប់ផ្ដើមបើកវិបាកទ្រង់ទ្រីធំដើម្បីរំដោះទឹកដីពីរុស្ស៊ីមកវិញហើយថាវាອ ਾਇ ងនឹងប៉ះពាល់កម្រិតណាដល់ប្រទេសជាសមាជិករបស់ NATO ដែលមានព្រំដែនជាប់នឹងរុស្ស៊ីប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ី តតលមានលីទុយានីអេស្តូនីឡាទីអ៊ានិងប្រទេសហ្វង់ឡង់ហ្វង់ឡង់ជាប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីលូវងូវឈៀងគីទាំងអស់ព្រំដែនគូរហូតដល់ទៅ1300គីឡូម៉ែត្រឯណោះហ្វង់ឡង់ទៅតែជាសមាជិករបស់អង្គការ NATO គ oit អ្វីនេះហ្វង់ឡង់ក៏បញ្ជូនតររបស់ខ្លួនទៅចូលរួមធ្វើសម្យុទ្ធជាមួយនឹងសមាជិក NATO 11ប្រទេសនោះផងដែរប្រទេសសមាជិក11ប្រទេសនោះមានតរ មកចូលរួមធ្វើសម្យុទ្ធនោះគឺរហូតដល់ទៅ14000នាក់ឯណោះដែលសម្យុទ្ធនេះបង្ហាញពីសមត្ថភាពនៃកម្លាំងពហុសាស្រ្តដើម្បីពង្រឹងសន្តិសុខដំណបរិបតាំងមូលសេចក្តីប្រកាសពលមានរបស់ក្រសួងការពិជាតិអូខេ បាននឹងថាវត្តមានតបរបស់ NATO ដល់ទៅ14000អ្នកនោះវិជាសំយុទ្ធទ្រុត្រីធំរបស់អង្គការយុធិតំបន់មួយនេះហើយថាសំយុទ្ធនេះប្រព្រឹត្តទៅដោយមានរົບក្រោះនិងកម្លឹកធំទៀតផងការធ្វើសំយុទ្ធនៅលើទឹកដីអេស្តូនីដែលមានព្រំដែនជាប់នឹងរុស្ស៊ីនេះ និងកាត់ឡើងពិតណាស់ដោយសារតែ NATO នៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះកាន់តែមានភាពតានតឹងឡើងតានតឹងឡើងជាមួយនឹងរុស្ស៊ីដោយសារតែរុស្ស៊ីបានបញ្ចេញយន្តហោះចម្បាំងរបស់ខ្លួនមកខុសបੰដិញយន្តហោះរបស់ប្រតិប៉ូឡូញដែលជាសមាជិករបស់ NATO កំពុងតែហោះនៅលើលំហអាកាសនៃប្រទេស Estonie នៅពេលនោះយន្តហោះទាំងពីរនេះនឹងប៉ះទង្គិចគ្នាទៅហើយដោយសារតែយន្តហោះរបស់រុស្ស៊ីនៅពេលនោះ បាយជីហុកគីខាងសម្ពន្ធសល់តែប៉ុន្មានម៉ែតប៉ុណ្ណោះពីស្លាបរបស់យន្តហោះនេះប្រទេសប៉ូឡូញដែលខុសធ្វើការលើលើកលំហោះអាកាសនេះប្រទេសអេស្តូនីតែក្រៅមកយន្តហោះរបស់រុស្ស៊ីក៏បានចាក់ចែងលើគណៈដៃយន្តហោះរបស់ប៉ូឡូញក៏វល់ត្រឡប់មកវិញផងដែរការធ្វើសម្យុទ្ធគេហៅថា Exercise Spring Storm នេះ which is សម្យុទ្ធលើកដំបូងដល់សម្ពន្ធរបស់ NATO ក៏ថាម៉ាដែរបោកទៅ មានទ័ពរបស់ NATO ចូលរំដោះតើជាង15000នាក់ឥឡូវ21/11ព្រឹកនេះឆ្នាំតែមិញក្នុងសន្និសីទកម្ពុជារបស់ NATO គឺអោកឃ្លីសបានប្រកាសថានឹងបង្កើន វត្តមានរបស់ខ្លួននៃវត្តមាននីការធ្វើសកម្មភាពរបស់តបអង់គ្លេសដើម្បីពង្រឹងស្វ are ដីនៃសមាជិករបស់ NATO ហើយជាពិសេសពង្រឹងស្វ are ដីនៃប្រទេសតូចៗជាសមាជិក NATO ដែលមានប្រមដែកជាប់នឹងរុស្ស៊ីផ្ទាល់ដូចជា Estonia ច្បាប់នេះ Estonia តែងតែសម្ដែងការបារម្ភថាប្រទេសរបស់ខ្លួនអាចនឹងត្រូវបានវាយប្រហារដោយរុស្ស៊ីប្រសិនបើ NATO មិនមានលក្ខណៈដើម្បីការពារប្រទេសរបស់ខ្លួនហើយទាន់ពេល លាទីក។ព្រោះថាអេស្តូនីនេះត្រូវបានរុស្ស៊ីកម្រាមជាច្រើនដល់មហោដ្ឋាចង់កំទេចប្រទេសនេះឲ្យទៅជាផេះប៉ុន្តែអេស្តូនីដែលជាសមាជិករបស់ NATO បានព្រមានថា NATO មានកម្លាំងរងមាំ31ប្រទេសមានច្បាប់ការពាររងមាំដល់ហើយដូច្នេះរុស្ស៊ីធ្វើឲ្យមួយត្រូវប្រុងប្រយ័ត្នកុំឲ្យមានការប៉ះទង្គិចគ្នារឿងតប NATO និងតបរុស្ស៊ីឲ្យសោះ តាមរយៈសម្យុទ្ធត្រុងត្រីធំរបស់ NATO ដែលមានទ័ពដល់ទៅជាង15,000នាក់ជាលើកដំបូងリ ஸ்க ៏កើតឡើងនៅមុនការដែលមេររ៉ុនកំពូលកំពូលរបស់ NATO ជាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលត្រូវមកជួបជុំគ្នានៅលើទឹកដីនៃប្រទេសលីតុយានីដែលមានព្រំដែនជាប់នឹងប្រទេសឡាតវីនិងអេស្តូនីជំនួបកំពូលរបស់មេររ៉ុន្នមនៅក្នុង NATO 31ប្រទេសប្រព្រឹត្តទៅ នៅខែកកដាខ ामु គឌីរបៀបវិរៈនៃជំរូបកំពូនេះគឺបញ្ហាសន្តិសុខនឹងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបញ្ហានៃការការពីរដ្ឋសមាជិកណាតូដែលមានព្រំដែនជាប់នឹងរុស្ស៊ីនឹងជាប់នឹងអ៊ុយក្រែនបញ្ហានៃការគម្រាមប្រប្រើអាវុធនុយក្លេអ៊ែរពីសំណាក់ទីក្រុងមូស្គូនិងបញ្ហានៃការដាក់ជាសមាជិករបស់អ៊ុយក្រែនជាសមាជិកណាតូ កដុជាប្រទេសស៊ុយអែតនៅបព៌តនក្លាយជាសមាជិកណាតូនៅឡៅនោះទីគេរំពឹងថាស៊ុយអែតអាចនឹងដឹងថាតើខ្លួនអាចក្លាយជាសមាជិកណាតូបានដែរឬទេគឺនៅត្រឹមខែកកាណីនេះតែរំតែអគ្គលេខាធិការអង្គការយោធាណាតូជេនស្តូស្តាបឺអតីតនាយករដ្ឋមន្ត្រីនៃប្រទេសណតវេសដាក់ការរំពឹងថាស៊ុយអែតអាចនឹងក្លាយជាសមាជិកណាតូទី32 នៅឆាប់ឆាប់នេះហើយរំពឹងថាក្នុងកិច្ចប្រជុំកំពូលមេរឹងណោម NATO នោះគឺស្រីអែតនឹងត្រូវបានពិចារណាឲ្យក្លាយជាសមាជិក NATO ស្រីអែតជាប្រទេសដែលមានប្រំដែងជាប់នឹងហ្វាំងឡង់ហើយហ្វាំងឡង់ជារបាំងនៅខមុកស្រីអែតដែលមានប្រំដែងជាប់នឹងរុស្ស៊ីដល់ទៅ1300គីឡូម៉ែត្រឯណោះចាំហ្វាំងឡង់និងស្រីអែតតាំងតែ ហើយក្លាយជាការលុកលុយឆ្លៀនពៀនដោយប្រទេសអ៊ុយក្រែនរងការឆ្លៀនពៀនពីសំណាក់រុស្ស៊ីបច្ចុប្បន្នក្នុងប្រវត្តិសាស្ត្រឃើញថាຝង់ឡង់បានបាត់ដីរបស់ខ្លួនយ៉ាងតិច40000គីឡូម៉ែត្រការជាការបាត់ដីក្នុងសង្គ្រាមឆ្នាំ1939ដែលពេលនោះសាធារណរដ្ឋសូវៀតបានលើកទ័ពសំបីចូលទឹកដីຝង់ឡង់ហើយទីបំផុតຝង់ឡង់សម្រាប់ បុក្រឆេះទឹកដីទឹកឲ្យរុស្ស៊ីដើម្បីសុំสันติភាពតែពេលនេះហ្វាំងឡង់ជាមេដឹកនាំជំនាន់ក្រោយប្រកាសថាមិនបណ្តោយឲ្យទឹកដី1គីឡូម៉ែត្រឬបន្តិចណាស់ជាទីទៅឲ្យរុស្ស៊ីហើយបើរុស្ស៊ីឈ្លានពានហ្វាំងឡង់គឺហ្វាំងឡង់ធ្វើសង្គ្រាមរហូតដល់ការការពារទឹកដីខ្លួនឯងបានទាំងអស់ដូច្នេះហើយហ្វាំងឡង់ទាំងសួយឯននោះក៏រត់ទៅសុំខណងបងឯកពីសមាជិក NATO ដែលមានសារ៉តអមរិកមានអង់គ្លេសមានអារ៉ាប់មានបារាំងមានអ៊ីតាលីមានកាណាដាមានហូឡង់មានអេស្ប៉ាញមានដាណម៉ាកមានណូវេសមានស៊ុយអែតសត្វតៃជាប្រទេសខ្លាំងផ្នែកយោធានំការកាហ្វេសមាជិករបស់ខ្លួនចំណែកអ៊ុយក្រែនទៅវិញប្រធានដំណែងរបស់ប្រទេសនេះត្រូវបានអញ្ជើញមកចូលរួមក្នុងកិច្ចប្រជុំកពុលីផងដែរអគ្គលេខាធិការយោធាជិនស្ទូស្តាបឺកបានសម្រាប់ធ្វើដំណើទៅរ៉តីនីកេវផ្ដាល់តែម្ដងដើម្បីហូច លោកខិតអញ្ជើញលោកសាលែនស្គីឲ្យមកចូលរួមកិច្ចប្រជុំកពូននៃអង្គការ NATO នៅខេកកាកដានេះលោកសាលែនស្គីបានថ្លែងថាលោករុជារះហើយលោកសញ្ញាថានឹងធ្វើដំណើរទៅចូលរួមក្នុងកិច្ចប្រជុំកពូននេះបាទដូចនេះវត្តមានរបស់លោកសាលែនស្គីដែលជាប្រទេសសមជាសមាជិក NATO គឺជាលើកដំបូងចាប់តាំងពីរុស៊ីឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈឆ្នាំ2022បောက်នោះដូច្នេះការធ្វើសម្យុទ្ធរបស់តប NATO យ៉ាងសម្បើម នេះដែលមានតបជាង15000នាក់ចូលរួមតាមដំណឹងមកថាមានជាការធ្វើសម្ចុះយុតតបជាងគុកនេះគឺមានរុចក្រករុចពៀតដៃនឹង ប្រព័ន្ធក블ុកធំការធ្វើសម្យុទ្ធនេះត្រូវបានអ្នកជំនាញមើលឃើញថាគឺជាការបញ្ជាំងកម្លាំងសាមគ្គីភាពយ៉ាងរឹងមាំនឹងការត្រៀមទុកជាមុនករណីសង្គ្រាមការជិញពីការវាយលុកណាមួយរបស់រុស្ស៊ីទៅលើប្រទេសសមាជិករបស់ខ្លួនជាពិសេសទៅលើប្រទេសសមាជិកដែលមានព្រំដែនជាប់នឹងរុស្ស៊ីផ្ទាល់ដូចជាអេស្ទូនីជាដើមនេះ